សួស្តីអ្នកគ្នាអរគុណចូលមកកាន់វីដេអូអញ្ចឹងនេះគឺជាអំពី flat អញ្ចឹងយើងរៀបជាផ្លូវការគឺយើងរៀបបែបនេះអនុភាពប្រើរីស្តង់4គ្រាប់សម្រាប់ flat 4គ្រាប់កាលនេះគឺ engineer កា22 21 2គ្រាប់ហើយកាលនេះគឺប្រភេទ AP channel J 162ចូល2គ្រាប់អញ្ចឹងជើង D របស់ flat ប្រភេទp channel នេះគឺភ្លើងដក minus minus in d ហើយជើង d ខាងនេះគឺផ្លាស់ផ្លាស់ in d អញ្ចឹងជើង d វានៅខាងនេះណាជើង d វាអានេះជើង d វានៅខាងខាងទេមិនមែនជើង d កដាលទេអញ្ចឹងការរៀបអំភ្លី MOSFET ឬក៏ JFET គឺយើងត្រូវធ្វើតេស្តរកជើង d របស់វាឲ្យប្រកបថាជើង d វានៅខាងណាដើម្បីយើងដាក់ភ្លើងចូលហើយកន្លែងនេះគឺជើងចេញទៅឧបលរតែនេះគឺជើង S របស់ flat ទាំង4គ្រាប់ហ្នឹងចូលក្នុងកន្លែងនេះរួមគ្នារីស្តង់4គ្រាប់អញ្ចឹង driver បើសិនតែយើងចំណាយលុយទិញគេវាអស់10ទៅ15ដុល្លារអញ្ចឹងយើងរៀបជូនយើងទៅយើងដាក់ជាប់នៅជាមួយនឹងដែកកម្ដៅបើសិនតែយើងរៀបគ្រាប់ច្រើនយើងប្រកបវានៅក្នុងហ្នឹងអញ្ចឹងយើងអត់មានបាច់ប្រើផ្ទាំងអីច្រើននៃរញ៉ៃនៅក្នុងអំភ្លីទេគឺមានអនុភាពហើយមាន driver នៅក្នុងស្រេចអញ្ចឹងយើងតតែវិលីម៉ាស្ទ័រចូលមកអូខេណាអូខេអញ្ចឹងយើងមានប៉ុណ្ណឹងទេយើងបង្ហាញណាបង្ហាញនៅរបៀបធ្វើជាស្ដែងរឿងវាបាក់ចឹកអីបាក់ចឹកអីពួកខ្ញុំចូលអត់មានណាជាទីពឹងពលអ្នក